ការប្រណាំងទូកកម្រិតរាជធានីភ្នំពេញនៅថ្ងៃនេះត្រៀមចូលរួមប្រកួតថ្នាក់ជាតិរយៈពេល3ថ្ងៃក្នុងព្រះរាជពិធីបុណ្យអុំទូកដើម្បីចូលរួមប្រណាំងថ្នាក់ជាតិរដ្ឋបាលរាជធានីភ្នំពេញបានរៀបចំការប្រណាំងទូកកម្រិតរាជធានីភ្នំពេញដកស្រង់បច្ចេកទេសមុននឹងចូលរួមប្រកួតថ្នាក់ជាតិក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកឆ្នាំ2024ដែលនឹងប្រព្រឹត្តទៅរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី14ខែវិច្ឆិកាដល់ថ្ងៃទី16ខែវិច្ឆិកានៅមុខព្រះបរមរាជវាំងការអមទូកសាក់លបងនេះប្រព្រឹត្តទៅនៅរសៀលថ្ងៃទី12ខែវិច្ឆិកាក្រោមវត្តមានលោកឃួងស្រេងអភិបាលរាជធានីភ្នំពេញនិងលោកម៉ប់សរិនប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញនៅមុខវត្តអណ្ណាឡោមសង្កាត់ផ្សារកណ្ដាលទី1ខណ្ឌដូនពេញតាមការបញ្ជាក់ពីលោកហែមស៊ីណារ៉េតប្រធានមន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញបានឲ្យដឹងថាការប្រណាំងទូកសាក់លបងកំឡុងនៅរសៀលនិងល្ងាចថ្ងៃទី12ខែវិច្ឆិកានេះមានទាំងទូកអុំទូកមួងឬហៅថាទូកចែវទូកខ្នាតអន្តរជាតិទាំងបរិសុទ្ធនារីសរុបចំនួន45ទូកដោយចែកចេញជា3ប្រភេទគឺទូកអុំបរិសុទ្ធ27ទូកទូកចែវ8ទូកទូកខ្នាតអន្តរជាតិបរិសុទ្ធ10ទូកនិងទូកខ្នាតអន្តរជាតិនារី3ទូកគូទូកទាំងអស់ត្រូវប្រណាំង2ជើងគឺបដូរខ្សែទឹកក្នុងនិងខ្សែទឹកក្រៅដោយប្រើក្រូណូម៉ាតចាប់កម្រិតល្បឿនចំណែកលោកស្រីដោសំភ័រអ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញបានដឹងនៅល្ងាចថ្ងៃទី12ខែវិច្ឆិកាថាការប្រណាំងទូកសាក់លបងកំឡុងនិងដកស្រង់បច្ចេកទេសថ្នាក់រាជធានីនេះមានប្រជាពលរដ្ឋចូលរួមទស្សនាប្រមាណ30,000នាក់ដែលបានធ្វើពិធីនេះមានភាពកក្រឹកកក្រែងជាមួយនឹងសំឡេងអង្កងលោកឃួងស្រេងធ្លាប់បានមានប្រសាសន៍ថាអនុវត្តតាមអនុសាសន៍ណែនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតគណៈបញ្ជាការឯកភាពរាជធានីភ្នំពេញបានត្រៀមរួចរាល់ហើយក្នុងការរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់របៀបរៀបរយសាធារណៈជូនប្រជាពលរដ្ឋលេងកំសាន្តបុណ្យអុំទូកឆ្នាំនេះឲ្យទទួលបានភាពសប្បាយរីករាយលោកក៏នៅតែបន្តអំពាវនាវបន្ថែមទៀតដល់កីឡាករកីឡាការិនីអុំទូកទាំងអស់ត្រូវហូបចុកនិងសម្រាកឲ្យបានគ្រប់គ្រាន់ជៀសវាងផលប៉ះពាល់ដល់សុខភាពដែលនឹងប៉ះពាល់ដល់ការប្រកួតរួមទាំងការពង្រឹងសាមគ្គីភាពក្នុងចំណោមកីឡាករទាំងអស់ដោយក្តីយោគយល់និងអធ្យាស្រ័យគ្នាព្រោះយើងមកចូលរួមលើកតម្កើងប្រពៃណីទំនៀមទម្លាប់ជាតិទាំងអស់គ្នាមិនមែនមកដើម្បីប្រើអំពើហិង្សាណាមួយរវាងគ្នានឹងគ្នានោះទេព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកបានតាក់ទាញការចាប់អារម្មណ៍ខ្លាំងពីប្រជាពលរដ្ឋគ្រប់តំបន់ដែលជាការចូលរួមចំណែកថែរក្សានៅប្រពៃណីទំនៀមទម្លាប់ជាតិតាំងពីយូរលង់មកហើយព្រះរាជពិធីបុណ្យអុំទូកបានបង្ហាញពីការរំលឹកដឹងគុណដល់កងទ័ពជើងទឹកដ៏ខ្លាំងពូកែក្នុងពុព្ភហេតុការពារបូរណភាពទឹកដីរបស់ពុព្វបុរសខ្មែរច្រើនជំនាន់មកហើយអត្ថន័យមួយទៀតគឺជាការបង្ហាញពីការដឹងគុណព្រះគង្គាដែលបាននាំមកនៅទឹកនិងដីល្បាប់ដ៏មានជីជាតិសម្រាប់ផលដំណាំដុះរបស់ប្រជាពលរដ្ឋក្នុងការលើកស្ទួយវិស័យកសិកម្មជាតិឲ្យមានការរីកចម្រើនម្យ៉ាងទៀតក៏ជាការផ្ដល់ឱកាសសប្បាយរីករាយនិងសាមគ្គីភាពក្នុងមហាគ្រួសារប្រជាពលរដ្ឋខ្មែរក្នុងសុខសន្តិភាពដ៏បរិបូរណ៍រួមទាំងដំណើរការអភិវឌ្ឍប្រទេសជាតិយ៉ាងឆាប់រហ័សពិសេសនៅរាជធានីភ្នំពេញTNM ទូរទស្សន៍អនឡាញលំដាប់គេនៅកម្ពុជា